ចា៎ឥឡូវនេះយើងងាកទៅចាប់អារម្មណ៍នៅខាងក្រសួងមហាផ្ទៃគឺថាប្រទេសកម្ពុជាតាមរយៈក្រសួងមហាផ្ទៃបានផ្ញើសារថ្លែងអំណរគុណទៅដល់សហគមន៍អឺរ៉ុបដែលបានជួយជំនួយជាពិសេសទៅលើការបោះឆ្នោតនាពេលខាងមុខនេះចាស់សម្ដេចក្រឡាហោមសខេងឧបរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃកាលពីថ្ងៃទី25ខែមិថុនាម្សិលមិញនេះចាស់ក្រសួងមហាផ្ទៃបានអនុញ្ញាតឲ្យលោកហ្វ្រង់សัวកូតាំងឯកអគ្គរដ្ឋទូតសហគមន៍អឺរ៉ុបប្រចាំនៅកម្ពុជាបានបញ្ចប់អនុញ្ញាតបេសកកម្មការទូតចូលជួបសម្ដែងការគោរពសមនិងជម្រាបលាសម្ដេចសខេងបានថ្លែងអំណរគុណទៅដល់សហគមន៍អឺរ៉ុបជាពិសេសលោកហ្វ្រង់សัวកូតាំងដែលបានជួយគាំទ្រនិងផ្តល់ជំនួយទៅលើគ្រប់វិស័យដល់កម្ពុជាហើយជាងនេះទៅទៀតក្រោយការបោះឆ្នោតលោកបានជួយសម្របសម្រួលដោះស្រាយបញ្ហាសង្គមបានយ៉ាងច្រើនផងដែរលើពីនេះសម្ដេចសខេងក៏បានថ្លែងអំណរគុណដល់សហគមន៍អឺរ៉ុបដែលគាំទ្រដល់ការជួយការងារវិមជ្ឈការនិងសហវិមជ្ឈការរបស់កម្ពុជាជាពិសេសគឺការងារកំណែតម្រង់ការបោះឆ្នោតនិងការចោះឈ្មោះបោះឆ្នោតផងដែរសូមជម្រាបថាសហគមន៍អឺរ៉ុបនឹងមានគម្រោងផ្ដល់ជំនួយនៅទឹកប្រាក់ចំនួន10លានអឺរ៉ូទៅដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតផងដែរ